ទីជាផ្លូវចូលសាផាំគុំកណ្ដាលខេត្តសៀមរាបស្រីចង់មកទស្សនាខេត្តសៀមរាបគុំភ្លេចចូលលេងនៅសាផាំគុំកណ្ដាលផងនេះមានបលូចានមានកន្លែងញ៉ាំ ប្តីប្តីអីគាត់អ្នកចូលមកហ្នឹងប្តីគេដឹកភ្ញៀវសមាណហើយបានប្តីប្តីមកគោលមកអញ្ចឹងបាទប្តីយកទៅជិតកូនហើយឯងកូនបីតបាត់ពីរហើយបីណាកូនសិស្សហ្នឹងកូនសិស្សហ្នឹងណាណាតែចាំស្គាល់ឈ្មោះវាអស់នេះវាស្គាល់លោកគ្រូគ្រូមានស្គាល់សិស្សបាទអើអើ นี่น่าแหละสักกันใหญ่เหมือนกันหน้ามาได้เพิ่งน้าแต่มาเวียมาได้ตายเยอะมาไหมโก้ฮุ่มฮอตเวิร์ดฮอตเวิร์ด This place.